្បីទទួលបានវីដេអូថ្មីៗសូមចុច Subscribe ឬចុចសញ្ញារូបកណ្ដឹងសូមអរគុណសំណួរពី Channel ឆេងលៀបសុកជំរាបសួរលោកគ្រូខ្ញុំចង់សួរលោកគ្រូថាមានបរិសុទ្ធ២នាក់ជាមិត្តសម្លាញ់នឹងគ្នាហើយបរិសុទ្ធទី1មកសម្លាញ់ខ្ញុំមិនបានប្រមាណក៏បែកគ្នាហើយបរិសុទ្ធទី2មកសម្លាញ់ខ្ញុំទៀតតែខ្ញុំគួរតែទទួលយកស្នេហាទី2អត់បរិសុទ្ធទី1ជាមិត្តភក្តិរបស់បរិសុទ្ធទី2បរិសុទ្ធទី1មកស្រឡាញ់ហើយមិនបានប្រមាណក៏បែកគ្នាតើការបែកគ្នានឹងបែកគ្នាដោយសារអីមូលហេតុដែលសួរថាបែកគ្នាដោយសារអីនឹងដើម្បីជាការវាតម្លៃទៅដល់អ្នកទី2តើអ្នកទី2ចូលម្រអីនៅពេលដែលដឹងថាអ្នកទី1បែកគ្នាដោយសារអីជាមួយនឹងប្អូនស្រីហេតុផលដែលអ្នកទី1ហើយនឹងប្អូនស្រីបែកគ្នានឹងជាហេតុផលយ៉ាងម៉េចត្រូវគិតមើលខ្លួនឯងហើយរឿងរ៉ាវវាស៊ីជម្រៅដល់ណាប្រយ័ត្នបុរសទី2នឹងចូលមកដើម្បីធ្វើជាការសាក់លបងសាក់លបងចិត្តឬក៏បុរសទី2នឹងចូលមកដើម្បីបានអ្វីដែលបុរសទី1ធ្លាប់បានហើយបុរសទី1និងបុរសទី2ជាមិត្តភក្តិនឹងគ្នាដូច្នេះអាចនឹងមានការដឹងរឿងរ៉ាវមួយចំនួនអំពីមូលហេតុជាងយើងពិចារណាអំពីគុណវិបត្តិផ្សេងៗដែលអាចនឹងកើតមានគុណវិបត្តិដែលបុរសទី2អាចនឹងធ្វើមកចំពោះយើងដូចជាគេចូលមកដើម្បីសាក់ចិត្តគេចូលមកដើម្បីបានអ្វីម្យ៉ាងគេចូលមកដើម្បីតេះទឹកចិត្តគេចូលមកដើម្បីកសាងគុណសម្បត្តិពិតណាជួនកាលអាចជាការកសាងនូវគុណសម្បត្តិពិតដែរបើយើងពិចារណាចំណុចទាំងអស់នឹងមើលថាតើវាមានចំណុចណាល្អខ្លាំងជាងឬក៏ចំណុចណាច្រើនជាងពិតណាពិតជាមានរឿងរ៉ាវបែបហ្នឹងពិតមែនមានរឿងរ៉ាវខ្លះបរិសុទ្ធទី2ចូលមកបង្កើតស្នេហាវាមានភាពល្អលើនសុភមង្គលជាងអ្នកទី1ពេលខ្លះនារីម្នាក់នៅជាមួយបុរសទី1នឹងមិនបានមិនត្រូវរើគ្នាហើយក៏បែកគ្នាបន្ទាប់មកបុរសទី2ដែលជាមិត្តភក្តិបុរសទី1ក៏ចូលមកបង្កើតស្នេហាជាមួយនារីហើយដែលបង្កើតការបង្កើតស្នេហាហ្នឹងក៏នាំឲ្យមានសុភមង្គលក៏នាំឲ្យមានការលើកស្ទួយកិត្តិយសគេឈ្មោះវាមានករណីនឹងដែរដូច្នេះហើយបានយើងត្រូវពិចារណាថាតើវាជាករណីមួយណាខ្លាំងជាងច្រើនជាងតើជាការចូលមកដើម្បីកសាងគុណសម្បត្តិឬជាការចូលមកដើម្បីទទួលបាននូវផលប្រយោជន៍អ្វីមួយពីនារីហានិភ័យអ្នកដែលធ្លាប់មានសង្សារហើយនឹងមានហានិភ័យគេដឹងហើយណាអាចដបងហ្នឹងគឺมันមានការសួរដេញដោលអីជ្រៅជ្រះអីទេដល់តែពេលឆ្លងគ្នាយូរយូរទៅសួរដេញដោលសួរដេញដោលថាកាលដែលនៅជាមួយនឹងបុរសទី1នោះបានធ្វើអីខ្លះជ្រៀលជ្រៅប៉ុណ្ណាបានឲ្យខ្លួនឲ្យប្រាណតែគេទេហើយក៏មានការកើតនៅការជឿចាប់ដល់ពេលកើតនៅការជឿចាប់វាធ្វើឲ្យគ្រួសារនឹងអត់មានសុភមង្គលដូច្នេះហើយរឿងដែលនារីត្រូវប្រយ័ត្នគឺត្រូវប្រយ័ត្នណារឿងសង្សារនារីមិនត្រូវមានសង្សារផ្ដេសផ្ដាស់ដោយបុរសទេពីព្រោះខ្លួនជាភេទតុនខ្សោយខ្លួនជាភេទតុនជ្រាយខ្លួនជាអ្នកដែលត្រូវថែរក្សាកិត្តិយសកិត្តនាមគេឈ្មោះនិងរូបរាងកាយឲ្យល្អផូរផង់ជាងបុរសបុរសមានសង្សារប្រមាណក៏បានដែរគេឈ្មោះរបស់គេនៅតែប៉ះពាល់តិចតួចនិយាយបែបនេះមិនមែនខ្ញុំឲ្យបន្ទុកថាអញ្ចឹងទេប៉ុន្តែសង្គមឲ្យតម្លៃបែបហ្នឹងបុរសមានសង្សារច្រើនគ្មានអ្នកណាមកវាតម្លៃថាបុរសហ្នឹងអាក្រក់បុរសហ្នឹងមិនល្អបុរសហ្នឹងខូចអីអត់ទេប៉ុន្តែនារីវិញមានសង្សារច្រើន
តែមាន2ណាមាន1មាន2ហ្នឹងគឺចាប់ដើមគេឈ្មោះចាប់ដើមចឹងត្រូវប្រុងប្រយ័ត្នមិនត្រូវបើកចិត្តផ្ដេសផ្ដាសចំពោះបរោះទេបើថាយើងដល់វ័យត្រូវរៀបការដល់វ័យដែលត្រូវមានគូសកលហើយហើយបើមានអ្នកណាមកចែចង់ហើយយើងស្រឡាញ់ដែរស្រឡាញ់ចិត្តនឹងចិត្តសិនទៅស្រឡាញ់នៅក្នុងអារម្មណ៍សិនទៅនៅក្នុងអារម្មណ៍ដែលស្រឡាញ់នឹងមិនមែនជាអារម្មណ៍ដែលធ្លាក់ក្នុងអន្លង់នៃសេចក្តីស្នេហាទេជាអារម្មណ៍ដែលទូតុនតិចតួចទូតុនតិចតួចដូចដែលខ្យល់បក់មករហើយរហើយមិនត្រូវទូតុនដូចដែលខ្យល់ព្យុះបក់មកត្រូវដើមឈើរហូតដល់កោងរៀបស្មើឬក៏ដល់ដីនោះទេគឺយើងគ្រាន់តែរសារចិត្តរបស់យើងឲ្យប៉ះពាល់នៅអារម្មណ៍តិចតួចដូចដែលខ្យល់បក់មកលហិលហិអង្គើស្លឹកឈើវាស្រួលយើងពិនិត្យមើលវាស្រួលយើងដកចិត្តវិញពីព្រោះយើងមិនបានដឹងអំពីចិត្តរបស់បុរសនឹងឯណាយើងអត់បានដឹងថាបុរសនឹងខូចប៉ុណ្ណាយើងមិនបានដឹងថាបុរសនឹងខិលយ៉ាងម៉េចប្រវត្តិយ៉ាងម៉េចមានជំងឺឬអត់ឥឡូវថាតែយើងដាក់ចិត្តស្រឡាញ់បុរសម្នាក់បុរសនឹងក្នុងខ្លួនមានជំងឺអេតក៏យើងមិនដឹងបុរសនឹងមានបំណុលវ័នកកក៏យើងមិនដឹងបុរសនឹងមានប្រវត្តិមិនល្អក៏យើងមិនដឹងបុរសនឹងមានទោសមានប៉ៃក៏យើងមិនដឹងហើយបុរសនឹងចូលមករកយើងដើម្បីអីក៏យើងមិនបានដឹងដែរចូលមករកខ្លួនចូលមករកទ្រព្យចូលមករកអីយើងអាចមានស្នេហាតែយើងមិនត្រូវយកខ្លួនយើងទៅពិសោធន៍រឿងស្នេហាទេឥឡូវនេះបើសិនតែយើងថាយើងជ្រុលជាមានសង្សារហើយតើដំណោះស្រាយយ៉ាងម៉េចដំណោះស្រាយណាយើងអាចមានស្នេហាទី2បានប៉ុន្តែយើងមិនត្រូវឆិនឆៃទេយើងថាទី1ឆិនឆាយហើយมันបានពិនិត្យបច្ច័យត្រឹមត្រូវมันបានគូផ្គងចិត្តរបស់យើងនិងចិត្តរបស់គេហើយដោយសារតែយើងមានទម្លាប់ឆិនឆាយមិនច្បាស់លាស់នឹងហើយបានជានៅជាមួយគ្នាមួយរយៈពេលក៏នៅមិនចោះសម្រងគ្នាឬក៏ស្រឡាញ់គ្នាមួយរយៈពេលខ្លីក៏មិនចោះសម្រងគ្នាហើយបែកគ្នាវិញវាបញ្ជាក់ថាយើងនឹងអត់បានពិនិត្យបច្ច័យទេហើយពេលខ្លះយើងដាក់ចិត្តភ្លាមភ្លាមតែម្ដងខណៈពេលដែលគ្រាន់តែគេស្រឡាញ់មើលយើងសោះជួនកាលបរោះគេគ្រាន់តែថាស្រឡាញ់យើងនឹងមាត់តែគេអត់ស្រឡាញ់ផងគេនៅរសារចំហរបស់គេមិនទាន់ឲ្យធ្លាក់ក្នុងអន្លង់នៃសេចក្តីស្នេហានៅឡើយហើយស្រាប់តែយើងលោតភ្លុងចូលក្នុងអន្លង់នៃសេចក្តីស្នេហាកាយវិការពាក្យសម្ដីมันអាចបញ្ជាក់ថាស្រឡាញ់ពិតឬក៏អត់ទេយើងមិនត្រូវសន្មតបែបហ្នឹងទេយើងត្រូវតែពិនិត្យពិច័យយើងត្រូវការពេលវេលាដើម្បីដឹងថាមនុស្សហ្នឹងជាមនុស្សយ៉ាងម៉េចល្អទេស្រឡាញ់ពិតទេមានគុណសម្បត្តិគ្រប់គ្រាន់ហើយឬនៅសម្រាប់ដែលយើងអាចនឹងចាប់ដៃគ្នាជាគូអនាគតនោះយើងពិចារណាចំពោះស្នេហាទី2របស់យើងស្នេហាទី2ហ្នឹងពិចារណាអំពីគុណវិបត្តិទៅពិចារណាឲ្យឃើញច្រើនជាទីបំផុតគេចូលមកពិសោធន៍ទៅដឹងគេចូលមកធ្វើតេស្តទៅដឹងគេចូលមកចង់បានទ្រព្យសម្បត្តិទៅដឹងគេចូលមកដើម្បីធ្វើបាបទៅដឹងគេចូលមកដើម្បីធ្វើឲ្យមានការឈឺចាប់ទៅដឹងគេចូលមកដើម្បីពិសោធន៍ចិត្តទីដឹងគេចូលមកដោយសារតែដឹងថានារីជាមនុស្សដែលទូលាយទីដឹងជាមនុស្សដែលស្រួលពេកទីដឹងពិចារណាឲ្យអស់ហើយដោះស្រាយបញ្ហានឹងដោយខ្លួនឯងដោះស្រាយបញ្ហានឹងថាបើគេចូលមកពិសោធន៍បើគេចូលមកធ្វើឲ្យឈឺចាប់បើគេចូលមកចង់បានខ្លួនចង់បានប្រាណតើនាងត្រូវធ្វើយ៉ាងម៉េចត្រូវធ្វើយ៉ាងម៉េចត្រូវធ្វើយ៉ាងម៉េចនោះគឺកុំឲ្យគេប៉ះពាល់កុំឲ្យគេពិសោធន៍ដាក់លក្ខខណ្ឌជាមួយគេទៅថាបើអ្នកឯងស្រឡាញ់ខ្ញុំពិតប្រាកដមែនណាឥឡូវខ្ញុំដាក់លក្ខខណ្ឌជាមួយអ្នកឯងក្នុងរយៈពេល3ឆ្នាំខំប្រឹងរៀនសូត្រឲ្យមានសមត្ថភាពពិតប្រាកដហើយសមត្ថភាពពិតប្រាកដហើយសមត្ថភាពហ្នឹងគឺ
ត្រូវជាសមត្ថភាពដែលអាចរកប្រាក់ចំណូលចិញ្ចឹមគ្រួសារបានទៀតហើយរក្សាតម្លៃរបស់ខ្លួនឲ្យបានល្អជាទីបំផុតមានន័យថាអត់ត្រូវដើរស៊ីផឹកអត់ត្រូវប៉ោឡាយសេពគប់មនុស្សមិនល្អទេហើយបើឯងធ្វើតាមលក្ខខណ្ឌរបស់ខ្ញុំរយៈពេល3ឆ្នាំនឹងបានគឺចាំឯងចូលទៅដឹងខ្ញុំមកហើយបើថាមិនបានទេមិនបាច់ទេមកពីដើមពោណាទៅដើមពោវិញទៅហើយយើងដាក់អញ្ចឹងដើម្បីពេលវេលាប៉ុណ្ណឹងយើងមើលគេអាហ្នឹងបើសិនជាយើងនៅមានការស្ទាក់ស្ទើរហើយសង្ស័យហើយចិត្តរបស់យើងហ្នឹងឆ្លាញ់គេតិចតិចដែរតែបើថាចិត្តហ្នឹងអត់តន់ឆ្លាញ់ទេកុំតន់អាលកុំតន់អាលប៉និតមើលឡើងឲ្យខ្ពស់បន្តិចប៉និតមើលបរោះឲ្យបានច្រើនបន្តិចកុំឲ្យខុសលើកទី2លើកទី3ខ្លាចទៅជាស្រីអភ័ព្វឬក៏យើងអាចនឹងប្រាប់ទៅឪពុកម្ដាយរបស់យើងឲ្យជួយមើលយើងផងជាពិសេសកូនស្រីស្រីនឹងមិនសូវប្រាប់ទៅឪពុកម្ដាយជួយមើលគូសកលរបស់ខ្លួនទេបើថាមិនហ៊ានប្រាប់ទៅឪពុកក៏គួរតែហ៊ានប្រាប់ទៅម្ដាយប្រាប់ទៅម្ដាយណែអាមួយនោះឈ្មោះអាឆាលីមកស្រឡាញ់ខ្ញុំជួយមើលមើលតាឆាលីនឹងវាយ៉ាងម៉េចរូបសម្បត្តិវាសមរម្យទេចរិយាសម្បត្តិវាសមរម្យទេចរិតឬពីយ៉ាងម៉េចទង្វើវាអញ្ចឹងម៉ែជួយមើលផងមើលម៉ែត្រូវប្រើរយៈពេលប្រមាណដើម្បីពិសោធន៍ចិត្តត្រូវប្រើពេលប្រមាណដើម្បីពិសោធន៍ការងារត្រូវប្រើពេលប្រមាណដើម្បីពិសោធន៍សមត្ថភាពពិសោធន៍គេវិញកុំឲ្យគេពិសោធន៍យើង